បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំបានមកលេងនាំក្រុមគ្រួសារមកលេងទឹកធ្លាក់សតោទៅស្ថិតនៅក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់បងប្អូនឃើញនេះហើយខេត្តនេះគឺជាខេត្តចែកចូលឆ្នាំរដូវចូលឆ្នាំចំថ្ងៃទី2បាទសំបីថ្ងៃចូលថ្ងៃនេះថ្ងៃទី2ចែកឡើងឆ្លងបាទនៅតំបន់នេះទឹកត្រជាក់ណាស់បងប្អូនហើយបាទបងប្អូនឃើញនេះព្រៃភ្នំហ្មងវានៅស្ថិតនៅក្នុងតំបន់ព្រៃភ្នំបាទទឹកធ្លាក់នេះបាទឃើញទេនៅមានដុំថ្មធំធំមានដើមឈើព្រៃភ្នំវានៅតាមតំបន់ភ្នំអញ្ចឹងណាបងប្អូនបាទឃើញទេបាទឃើញនេះជាណាបងប្អូនអើយមកតាមផ្លូវមិញធ្វើដំណើរតាមផ្លូវមិញក្តៅចង់អាយ៉ាក្បាលហើយបាទគោក្បីស្គមស្គមអត់មានឆ្មៅអីស៊ីវារាំងបងប្អូនបាទមនុស្សម្នាមកលេងកំសាន្តនៅកន្លែងនេះតំបន់នេះច្រើនដែរនៅខាងលើកន្លែងច្រើនណាស់ប៉ុន្តែខ្ញុំមករៀងឆ្ងាយពីគេបន្តិចខាងក្រោមនេះបន្តិចព្រោះវាស្ងាត់នៅក្នុងអ៊ូអចាក់បាស់ឲ្យលាន់ឮអញ្ចឹងណាអញ្ចឹងខ្ញុំក៏នាំបងមកបងប្អូនក្មួយក្មួយនៅខាងក្រោមនៅលេងក្រោមបាទបងប្អូនឃើញនេះបាទព្រៃភ្នំត្រឹងត្រឆៃបាទបាទឃើញនេះទឹកត្រជាក់ណាបងប្អូនបាទជាណាបងជាណាបងប្អូនហើយឃើញទឹកល្អធ្លាក់ល្អអញ្ចឹងក៏ថតយកផ្តិតយកថតទឹកមើលអញ្ចឹងទៅអានេះខែប្រាំងឯណាបងប្អូនទឹកតិចណាបើខែវស្សាទឹកច្រើនអញ្ចឹងនឹងទៀតបាទចំពោះខែវស្សាណាខែប្រាំងទឹកតិចទេបើនៅខាងលើមកមនុស្សច្រើនណាមានកន្លែងគីឡូអេវ៉ាអេវ៉ាន់របស់ហូបចុកអញ្ចឹងណាបងប្អូនបាទចាណាមនុស្សម្នាគេដើរលេងនោះលើតំបន់ទឹកធ្លាក់អញ្ចឹងមានមនុស្សសម្បូរដោយមនុស្សបាទតែសត្វព្រៃហ៊ាននៅឯរត់ទៅលើទៅលើអស់ហើយអញ្ចឹងណាបងប្អូនបាទទឹកខែនេះទឹកតិចទេបាទប្រុសខែវស្សាអញ្ចឹងវាអស់ទឹកវាស្រោទឹកខែអូខែប្រាំងអញ្ចឹងវាស្រោទឹកវារីងទឹកបងប្អូនមកខែវស្សាទឹកច្រើនមកបាទឃើញនេះបាទបងប្អូនណាធ្លាប់មកលេងតំបន់នេះបាទកន្លែងគេហៅថាទឹកធ្លាក់សន្តោតំបន់សន្តោដែលស្ថិតនៅក្នុងឃុំសន្ត្រែភូមិសន្ត្រែស្រុកភ្នំក្រវាញណាបាទវាដល់ឃុំសិទ្ធសបរៃយីបាទអត់ចាំច្បាស់កលែងភូមិឃុំនឹងតិចប៉ុន្តែដឹងថានៅក្នុងខេត្តពោធិ៍សាត់ភ្នំក្រវាញបាទបាទនេះបងប្អូនឃើញនេះបាទខ្ញុំអត់សូវហ៊ានថតជប់មនុស្សម្នាខ្លាចឃើញមុខគេថតយកទេព្រៃភ្នំព្រៃអីចឹងទៅបាទសានាបាទទឹកធ្លាក់ត្រឈឹងត្រឆៃចឹងហ្មងណាមកនេះត្រីក៏សបោដែរបាទត្រីក៏សបោដែរប៉ុន្តែយើងមិនរយទេយើងមកលេងកំសាន្តដើម្បីហើយយើងក៏ជួយសម្អាតបរិស្ថានការពារបរិស្ថានថែរក្សាការពារទាំងអស់គ្នាអញ្ចឹងណាឲ្យវាស្អាតអីអីអញ្ចឹងទៅបងប្អូនហ្នឹងឃើញនេះដើមឈើនេះដោះទៅប្រមាណ100ឆ្នាំទេបងប្អូនធំធំតែកុលវាបាទទឹកខែផ្សាយទឹកជន់វាយខ្លាំងអត់ប៉ើងអត់អីដែរណាបាទនេះអានឹងយើងខែប្រាំងដល់ខែចាស់ដែលយើងចុះមកលេងបានដល់ខែផ្សាយអានឹងចុះមិនបានទេទឹកឈើណាបងប្អូនអើយវាយទឹកវាយកប់វាយហូប៉ើងចូលតាមជ្រោះតាមថ្មម្បាលហើយបងឃើញនេះលេងកន្លែងណាសូមថែរក្សាតំណឹងឲ្យបានស្អាតបាទ
ឃើញគេលេងអាហ្នឹងមានច្រើនកន្លែងណាបងប្អូនទៅលើទៀតមិនដុំមានដុំថ្មដុំបីលើឆើណាតើខានលើទៀតប៉ុន្តែខ្ញុំមកឆ្ងាយពីមនុស្សបាទមកលេងក្រមអញ្ចឹងណាបាទមិនឃើញនេះមនុស្សម្នាលេងឆើណាខែជាមួយស្អែកឡើងមានមនុស្សមកទៀតទេបងប្អូនប្រុសមកប្រុសកន្លែងនេះតំបន់ទេសចរដែរកលែងទឹកធ្លាក់ព្រៃភ្នំដែរអញ្ចឹងសបោដោយមនុស្សម្លេងប្រុសខែចែតអញ្ចឹងណាគេមកតាមបណ្ដាខេត្តនានាស្រុកនានាមកលេងនៅកលែងនេះមកទឹកធ្លាក់ប្រុសទឹកព្រៃភ្នំធម្មជាតិតែម្ដងអូដុំថ្មធំធំណានឹងដោះបានប្រមាណ100ឆ្នាំប៉ុនឆ្នាំឯនេះកលឈើកលឯនេះបងប្អូនហើយនឹងកលឯខ្ញុំអត់ស្គាល់ដែរណាបាទព្រៃភ្នំអីចឹងណាដុំថ្មបងប្អូនបាទទឹកជ្រៅណាបងប្អូនខែភាសាអីចឹងណាបាទចង់លួនឃើញនេះបាទចលេងបងឃើញនេះដំថ្មតិចណាបាទនេះក៏សបោត្រីដែរបាទតែវាយកថ្ងៃអញ្ចឹងវាអត់ចាញ់វាថត់វានៅក្នុងរូងវានៅសង្ងំក្នុងរូងតិចណាបាទព្រៃភ្នំបាទបងប្អូនឃើញនេះបាទមនុស្សគេមកលេងណាលេងទឹកតិចណាបាទអើយព្រៃភ្នំយើងនេះបាទតិចមែនតើហ្មងបាទខ្ញុំបានថតទៅមុខទៀតទេខ្ញុំថតទៅកន្លែងបាទស្អាតដែរបងប្អូនធម្មជាតិព្រៃភ្នំបងបងក្មួយមួយខ្ញុំនៅខាងនោះវាទឹកវាក្លិកក្លុកវាបានន័យថាវាដូចស្រស់ស្រាស់អញ្ចឹងវាប៉ុនស្រស់ទៅនោះទៅនេះទៅនោះប៉ុន្តែអូនឹងវាធំអញ្ចឹងបើខែភាសាទឹកច្រើនពេញអញ្ចឹងមិនដឹងតែកលែងណាកលុកកលែងណាច្រោះទេតែបើខែប្រាំងខែចែតអញ្ចឹងវាស្រោអញ្ចឹងវាមានដុំវាឃើញដុំថ្មដុំអីអញ្ចឹងទៅឲ្យយើងចុះលេងចុះងូតទឹកលេងបានណាបងប្អូនបាទបាទនៅខាងលើក៏លើបាទមនុស្សច្រើនបងប្អូនខ្ញុំអត់បានថតខ្ញុំថតតែតំបន់នេះទេបាទចូលចាំណាចាំមែនតើមកចាក់ស្រីបស្រួលបងប្អូនទៅចាក់ស្រីបមកបាទគេលេចឲ្យមកទឹកធ្លាក់សន្តោស្ថិតនៅក្នុងតំបន់សន្តោឃុំសន្ត្រាស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ឃើញនេះតែពេលទឹកវាខ្មៅអញ្ចឹងយើងមើលត្រីអត់ឃើញត្រីហ៎មកមើលត្រីអត់ឃើញមកត្រីចូលពួនអីអស់ហ៎បងប្អូនទឹកធម្មជាតិស្អាតណាស់បើសិតដុំថ្មមកខ្មោព្រិចមកដុំថ្មដូចគេហៅថាថ្មថ្លើមដើខ្មោព្រិចហ្នឹងបាទឃើញនេះសាណោសបូរដល់មនុស្សម្នាបាទខ្ញុំមកលេងច្រើនណាស់លេងច្រើនមកមនុស្សម្នាលេងច្រើនណាស់បាទបាទសែសថ្មថ្មផ្លើមដើកចឹងណាបងប្អូននោះមនុស្សបងប្អូនយើងខ្លះក៏មកកំសាន្តជាលក្ខណៈគ្រួសារធំច្រើនតិចតួចតាមនឹងចឹងទៅណាខ្លះមកឡានម៉ូតូមកខូយន្តចឹងទៅដាក់របរមកញ៉ាំហូបចុកទៅតាមពួកគេចំណងចំណូលចិត្តរបស់ពួកគេយកមកហូបជួបជុំគ្នាសប្បាយគ្រួសារសម្រាប់លំហែអារម្មណ៍លំហែកាយក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនេះបាទរត់ឃើញនេះបាទនឹងយើងចេះចុះមកបានហើយថតបានហើយបងប្អូនឲ្យប្រុសខែប្រាំងបើខែភាសាខ្លាចទឹកដែរហ្នឹងទឹកច្រើនណាស់លិចដុំថ្មលិចអីនោះឲ្យយើងចុះមកខ្លាចទឹកវាវាយវាយអញ្ចឹងណាបងប្អូនបាទបងប្អូនប្រជាពលរដ្ឋយើងគាត់មកលេងនៅតំបន់ទឹកធ្លាក់នេះបាទឆ្លាក់ណាស់បាទទឹកធ្លាក់ណាស់បងប្អូនបាទ
คือถ้าเรามาในจุดทานตึกและสันโตว่าจะสะอาดสะอาดว่าสาณาบองโปนเลยมาเนาะสาณาบองโปนมานั่งจังพนังสาบองโปนจำแต่บ้านเมืองวิโตแต่ทอดนอนดับบอลปริพนมในจำเมืองเมืองวิโตกรอยเทียดจำทอดโดยเมืองจังบางปูนจังปนังสนาจูบเนียปนังสัจจ์นั่งจำจูบเนียวิโตกรอยเทียดบานทอดโดยเมืองจำใบเมืองเทียดบางปูนเอาคุณเจริญบายบายนั่งไง